ចាជម្រាបសួរបងប្អូនប្រិយមិត្តត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងការព្យាករណ៍រសីប្រចាំខែកុម្ភៈសម្រាប់អស់លោកអ្នកដែលកើតក្នុងឆ្នាំរោងចានេះខ្ញុំក៏សូមបញ្ជាក់ថាចាអស់លោកអ្នកស្ដាប់ដោយការចាស្ដាប់ព្រឹកការពិចារណាចាជួនកាលការទស្សន៍ទានីវាក៏មានការត្រូវការខុសតាមនឹងដែរចាអញ្ចឹងសូមមេត្តាបងប្អូនស្ដាប់ដោយមានការរិះគិតត្រិះរិះពិចារណាចា អញ្ចឹងចូលដល់រឿងការព្យាករណ៍របស់យើងវិញចាចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងនៅក្នុងខែកុម្ភៈនេះដែរចាលោកអ្នកគួរតែប្រយ័ត្នប្រយែងរឿងកម្មចាស់ចាមានន័យថាវាអាចប៉ះពាល់ចាប៉ះពាល់ត្រឡប់មកវិញមានឧទាហរណ៍ដូចជាយើងធ្លាប់ចាសាងកម្មពីជាមួយអ្នកណាអញ្ចឹងរឿងនោះក៏វាអាចកើតឡើងមកលើលោកអ្នកវិញហើយលោកអ្នកចេះតែមានអារម្មណ៍ឆ្ងល់ថារឿងនឹងដូចជាធ្លាប់ជួបតែតាមពិត គឺលោកអ្នកធ្លាប់ធ្វើបានចាបានធ្លាប់ធ្វើទៅលើអ្នកដទៃចាអញ្ចឹងកម្មចាស់ហ្នឹងគឺអាចចាអាចត្រឡប់មកចាមកលេងសើចជាមួយអ្នកវិញចាអញ្ចឹងលោកអ្នកគួរតែព្យាយាមធ្វើបុណ្យឲ្យបានច្រើនដើម្បីឧទ្ទិសកុសលផលបុណ្យហ្នឹងដល់អ្នកដែលយើងធ្លាប់មានកម្មពីជាមួយឬក៏យើងនិយាយបានខ្លីថាឧទ្ទិសផលបុណ្យដល់ម្ចាស់កម្មពីចាដើម្បី ចាដើម្បីឲ្យម្ចាស់កម្មពីនោះគេអហោសកម្មចាអហោសកម្មឲ្យយើងចាក្នុងខែនេះដែរអ្នកមានអារម្មណ៍ថាលោកអ្នកចាចិត្តទទួលបាននៅដំណឹងល្អឬក៏គិតថាធ្វើអ្វីមួយចេះតែមានឧបសគ្គច្រើនអញ្ចឹងវាអាចកើតឡើងដោយសារកម្មចាស់របស់យើងតែម្ដងចាបន្តទៅទៀតចូលដល់រឿងលុយកាក់ចាលុយកាក់លោកអ្នកគឺត្រូវមានការចំណាយច្រើន គឺចំណាយទៅលើរឿងសុខភាពតែម្ដងចាទោះបីយើងមិនបានជួយខ្លួនឯងចាក៏យើងមានការចំណាយទៅលើសមាជិកគ្រួសារចាបងប្អូនកូនក្មួយសាច់ញាតិចាស់ទុំរបស់យើងចាគឺគាត់អាចត្រូវឈឺអាចត្រូវជួលមន្ទីរពេទ្យចាពាក់ព័ន្ធនឹងការចំណាយរបស់អស់លោកអ្នកនេះដែរចាលោកអ្នកគឺត្រូវមានការចាសន្ទុះមានផែនការច្បាស់លាស់ចាដើម្បីជៀសវាងនឹងការរាំងស្ទះឬក៏មានការខ្វះខាតសម្រាប់លោកអ្នក ចាបន្តទៅទៀតចូលដល់រឿងការងារចំពោះអស់លោកអ្នកដែលមានការងារជាប្រចាំការងាររបស់អស់លោកអ្នកអាចទទួលរងនៅការមើលងាយចាមើលងាយចាការរើសអើងការមើលរំលងពីសមត្ថភាពរបស់អស់លោកអ្នកចាលោកអ្នកខំព្យាយាមណាស់ដែរប៉ុន្តែលទ្ធផលចុងក្រោយក៏បានទៅលើអ្នកដទៃចាមានន័យថាយើងខំណាស់ខំប៉ុន្តែអ្នកដទៃគឺជាអ្នកយកមុខយើងជាអ្នកធ្វើប៉ុន្តែអ្នកដទៃជាអ្នកយកមុខចា ចឹងអ្នកអាចនឹងជួបរឿងខកបំណងឬក៏អស់សង្ឃឹមនៅកន្លែងការងារចាបន្តទៅទៀតចូលដល់រឿងការរកស៊ីចាការរកស៊ីរបស់អស់លោកអ្នកគឺមានការគ្រប់គ្រងធម្មតាចាការលក់ដូរមានលំនឹងតែបើសិនជាលោកអ្នកមានអារម្មណ៍ថាការរកស៊ីរបស់អស់លោកអ្នកមានការធ្លាក់ចុះលោកអ្នកក៏អាចនិមន្តព្រះសង្ឃដើម្បីមកប្រោះព្រំចាដើម្បីជួយលើករឿងស្អីឬក៏ចាប្រោះព្រំកន្លែងយើងរកស៊ីចារកស៊ី ក្លាយដែលយើងលក់ដូរចាឬក៏កន្លែងយើងធ្វើការហ្នឹងចាជួយប្រោះព្រំនិមន្តលោកមកប្រោះព្រំដើម្បីឲ្យមានភាពចាភាពប្រសើរត្រឡប់មកវិញចាបន្តទៅទៀតចូលដល់រឿងស្នេហាលោកអ្នកដែលមានដៃគូចាក្នុងខែនេះដែរស្នេហារបស់អស់លោកអ្នកមានសេចក្តីសុខច្រើនទោះបីយើងនៅឆ្ងាយពីគ្នាក៏ដោយ ក៏លោកអ្នកនៅតែទទួលបាននូវការយកចិត្តទុកដាក់ពីដៃគូរបស់អ្នកដែរប៉ុន្តែអ្វីដែលត្រូវប្រុងប្រយ័ត្ននោះគឺ ការដែលយើងនៅឆ្ងាយពីគ្នាក៏អាចកើតមានរឿងបច្ចេកទេសគ្នាទៅវិញទៅមកចាចំពោះលោកអ្នកដែលនៅទំនេរចាលោកអ្នកកំពុងតែលួចចាប់អារម្មណ៍ទៅលើអ្នកណាម្នាក់ឬក៏មានគេលួចចាប់អារម្មណ៍មកលើអ្នកវិញក៏ថាបានអញ្ចឹងអ្នកនោះគឺមិនមែនជាអ្នកណានៅឆ្ងាយទេអ្នកនោះគឺអាចជាអ្នកដែលនៅជិតអ្នកឬអាចជាមិត្តភក្តិចាស់មិត្តភក្តិរបស់អ្នកក៏អាចថាបានចា បន្តទៅទៀតចូលដល់រឿងដែលត្រូវប្រុងប្រយ័ត្នចាលោកអ្នកត្រូវប្រុងប្រយ័ត្នចំពោះការសេពគ្រឿងស្រវឹងចាការញ៉ាំគ្រឿងស្រវឹងចឹងញ៉ាំហើយធ្វើឲ្យយើងមានអារម្មណ៍ថាឆេវឆាវចឹងអាចមានចំនួនជាមួយនឹងមិត្តភ័ក្តិឬអ្នកក្បែរខ្លួនឬក៏អាចមានគ្រោះថ្នាក់នៅពេលបើកបរចឹងលោកអ្នកគួរតែប្រុងប្រយ័ត្នចំពោះគ្រឿងស្រវឹងឲ្យបានច្រើនចាចំពោះការធ្វើបុណ្យចាលោកអ្នក ត្រូវតែគោរពបូជាចំពោះវត្ថុស័ក្តិសិទ្ធិដែលស្ថិតនៅក្នុងផ្ទះវត្ថុស័ក្តិសិទ្ធិនោះគឺមានដូចជាហឹងរបស់យើងហ្នឹងចាគ្រូបាធ្យាយហកុងចាឬក៏ជំនាញផ្ទះត្រូវតែគោរពបូជា
ត្រូវបោសសម្អាតជូតឲ្យបានស្អាតព្រោះចិត្តជូតដល់ឆ្នាំថ្មីអញ្ចឹងនៅពេលដែលយើងបោសសម្អាតគ្រប់បូជាក៏វាអាចជួយលើករាសីរបស់យើងបានមួយកម្រិតទៀតចាចំពោះពណ៌លើករាសីរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងប្រចាំខែកុម្ភៈនេះដែរចាក៏មានពណ៌ទឹកបិចពណ៌ស្វាយនិងពណ៌ក្រហមរីឯលេខសំណាងរបស់អស់លោកអ្នកឬក៏លេខហុងស៊ុយរបស់អស់លោកអ្នកគឺមានលេខ72ចាចំពោះការព្យាករណ៍រាសីរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងគឺមានតែប៉ុណ្្នឹងចានេះខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដាស្ដាប់ជាមួយយើងខ្ញុំចាសូមកុំភ្លេចជួយចុច Subscribe Channel ដើម្បីទទួលបាននូវវីដេអូថ្មីៗចាសូមអរគុណច្រើនសូមជម្រាបលា